បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះគឺខ្ញុំចេញពីធ្វើការម៉ោង5កន្លះទៀតហើយក្នុងចិត្តគិតថាអីអញទៅផឹកកាហ្វេទៀតដឹងទៅមើលអ្នកលក់តែគាត់យូរយូរទៅអ្នកលក់ដដែលដដែលទៀតដែរដូរពីផឹកកាហ្វេមកហូប hamburger ម្ដងព្រោះអ្នកលក់ hamburger នេះក៏រៀងយ៉ា MM ដែរអ្នកទាំងគ្នាស្អាតស្អាតដែរចង់និយាយថាឃ្លានមធ្យមឯងងុំទៅមើលមុខអ្នកលក់អ្នកទាំងគ្នាអ្នកលក់ស្អាតយើងទៅមើលលេប hamburger ចូលអីចឹងតែបើអ្នកលក់អត់សូវស្អាតក៏វារៀងបាក់ដែរហើយណាមួយ hamburger គេឆ្ងាញ់អញ្ចឹងណាក៏យើងទៅទិញទៅយើងទៅភ្លក់ទៅព្រោះខ្ញុំធ្លាប់ទៅទិញនឹងម្ដងអ្នកលក់ស្អាតស្អាតបើនៅកន្លែងកាហ្វេខ្ញុំអស់អ្នកស្អាតទេអ្នកគ្នាយើងទៅផឹកទៅមើលគេយូរយូរឥឡូវគេឈប់អស់ហើយអ្នកធ្វើបាយនៅតែអ្នកអត់ស្អាតអត់ស្អាតដល់ពេលចឹងយើងហូបទៅវាអត់សូវមានអស់ជារសដែរអញ្ចឹងណាកាហ្វេយើងហើយនិយាយស្មោះត្រង់ត្រឹមរយៈនឹងខ្ញុំខ្ជិលធ្វើវីដេអូមែនតើអ្នកនរគ្នាហើយថ្ងៃហ្នឹងគឺមានការជំរុញពីកម្លាំងចិត្តអ្នកធ្វើការជាមួយបងដែលគាត់ស្គាល់ហ្នឹងក៏និយាយមួយគាត់មិនស្ទើរទៅគាត់ថាគាត់ចាំមើលវីដេអូអង្កាលចេញអីចឹងណាហើយខ្ញុំគាត់ថាខ្ញុំខ្ជិលបងធ្វើអត់មានអ្នកមើលគាត់ថាគាត់ចាំគាត់មើលបើត្រូវខុសមិនម៉េចគាត់មិនជួយជេរចឹងណាបងហើយនិយាយលេងនេះព្រោះអីគាត់ចង់មើលមែនគាត់ថាធ្វើទៅចាំគាត់មើលអាណាអត់មើលអត់ទៅអាណាអត់មើលឲ្យចុកពោះទៅអញ្ចឹងណាហើយគាត់ដាក់តានីអញ្ចឹងមែនទេអ្នកនរគ្នាអ្នកនរគ្នាតែមើលឲ្យអត់ឡាយប្រយ័ត្នចុកពោះខ្ញុំមិនដឹងទេខំធ្វើវីដេអូហើយហើយយេមាន top fan ខ្ញុំណាហ្នឹងហើយហើយទៀមទៀមមើលវីដេអូរហូតតែអត់ដែលឃើញចូលមក like page ទេអ្នកនរគ្នាតែមិនដឹងថាមើលវីដេអូខ្ញុំតាមណាតែដឹងថាខ្ញុំផុសវីដេអូអីចេញអីចេញអីដឹងក៏តែតែឃើញចូល like អីឲ្យមួយសោះមិនដឹង top fan មកអីទេអ្នកនរគ្នាគេតាមដានវីដេអូយើងរហូតក៏ប៉ុន្តែអត់ដែល like ហើយ follow ក៏មិនដែលឃើញใน page ខ្ញុំអត់ឆ្ងល់ឆ្ងល់គាត់ហេតុអីក៏ធ្វើចឹងដាក់ខ្ញុំហើយវីដេអូហ្នឹងឥឡូវយើងចប់ប៉ុណ្ណឹងសិនឥឡូវតោះឲ្យយើងឆ្អែតពី burger អីក៏យើងទៅសាអញ្ចឹងណាអូនអ្នកគ្នាមិនមែនទៅសាទៅមកទៅមកចិត្តផ្ទះបន្ទាប់ពីឆ្អែត burger រៀងហល់ដែរដើរមកមកជួប train ស្វាគមន៍មកផ្លែប្រហែលមិនបានប៉ិនក្បាលខ្ញុំមកនេះដល់គ្នា39,000វាចូល30រៀលហើយហើយស៊ីទៅហើយស៊ីទៅអាមួយនេះស៊ីសមមកថ្លៃចុយម៉ាយថ្លៃខ្ជិលខ្ជិលស៊ីអាណាត្រេនស៊ីទៅវាហោះមិនហោះឥឡូវមករកមើលផ្លែនេះមានផ្លែជរីមានផ្លែទៅសក់អីណាមើលចោះមើលឡើងដូចគ្មានបានទិញអីអ្នកនរគ្នាទិញអាទឹកអាកុលតិចតួចចឹងណាគាត់យកមកទុកលាងលំពោះហ្នឹងណាហើយបន្ទាប់ពីយើងទិញអាកុលអីហើយយកមកទុកផ្លាសេនៅក្នុងទូទឹកកកយើងហើយក៏យើងដើរដើរក៏ជួបជាមួយនឹងទេពធីតាតូចអ្នកនរគ្នាប្រចាំរោងចក្រខ្ញុំឯធីតាតូចហើយក៏បានជួបមួយគាត់ទៅជជែកគ្នាតិចតួចអីហ្នឹងក៏ទិញអីទិញអីចឹងណាហើយក៏វីដេអូខ្ញុំបញ្ចប់ប៉ុណ្ណឹងហើយអ្នកនរគ្នានិយាយរួមទៅវាអត់សូវមានប្រយោជន៍អីទេដោយសារតែខ្ញុំអត់ចង់ធ្វើដែរហើយយេជូនដល់ top fan ខ្ញុំអ្នកដែលចូលចិត្តវីដេអូខ្ញុំអត់ដែល like អត់ដែល comment និយាយរួមតែឲ្យបេះជើងមួយនិយាយរួមនិយាយរួមដឹងតែមើលវីដេអូខ្ញុំតាមណាហើយនិយាយមកសត្វថាអូនឯងចេញវីដេអូមកភាសាចេញវីដេអូឲ្យច្រើនច្រើនមកចាំមើលមើលចេះជួយមើលអញ្ចឹងណារបៀបអញ្ចឹងដល់ពេលមើលទៅមិនដែលឃើញឲ្យបេះដូងមិនដែលដឹងថាគាត់ចូលមើលហើយពេលជួបយើងនិយាយថាគាត់មើលវីដេអូយើងតែអត់ដែលឃើញគាត់អើយ like និយាយរួម friend page ទីក៏អត់មានដែរឃើញដែរខ្ញុំអត់យល់ថាគាត់មកតាមណាទេហើយវីដេអូហ្នឹងបើអ្នកដែលចូលចិត្តមើលវីដេអូខ្ញុំហើយឲ្យបេះដៃបេះជើងមួយទៅរបៀបចឹងទៅបាច់បេះដូងទេរបៀបថាឲ្យមួយឲ្យដឹងទៅថាបានចូលមើលអញ្ចឹងហើយបើមិនឲ្យបេះដូងជាសញ្ញាសម្គាល់មិនខ្ញុំដឹងថាមកពីណាមកពីណាណាគេចូលបានមើលណាគេមិនចូលមើលអញ្ចឹងណាហើយខ្ញុំធ្លាប់តែខ្វាយរបៀបបន្លែគេតាមភូមិឯងដល់ពេលចូលក្នុងម៉ាតអីរយរដាក់ដែរតែដូចកើតទេអញហើយមើលទៅកាមេរ៉ាច្រើនណាដូចពេញផុតទេមានមានឲ្យលុយគេហ្នឹងដើរមើលដើរឆ្វេងស្ដាំហើយវីដេអូខ្ញុំចប់ប៉ុណ្ណឹងអ្នកនរគ្នាហើយបើសិនជាចង់មើលវីដេអូក្រោយឲ្យតែបេះដូង comment ថា OK ទៅខ្ញុំធ្វើវីដេអូឲ្យមើលទៀតហើយយល់ទេអត់មានអីពិបាកច្រើនតែប៉ុណ្្នឹងឯង។